សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកហាត់សូរិយាមនស្ការ A ឬក៏ជាភាសាខ្មែរថាសំពះព្រះអាទិត្យទី1 ចាប់ផ្ដើមដោយការឈរត្រង់ដកដង្ហើមចូលលើកដៃទាំងពីរយើងឡើងដកដង្ហើមចេញអោនមុខយើងចោះទៅខាងក្រោមដកដង្ហើមចូលយើងងើបមុខខ្នងត្រង់ដង្ហើមចេញដារជើងទៅខាងក្រោយឬក៏លោតទៅខាងក្រោយមួយមួយយើងបត់កែងដៃតម្លាក់ទ្រូងចុះទៅខាងក្រោមដង្ហើមចូលយើងពវល់ស្មាលើកទ្រូងយើងទៅខាងមុខដង្ហើមចេញយើងលើកត្រគាកយើងឡើងទៅលើយើងរក្សាដង្ហើមនៅទីនេះ ហូរក្បាច់1ទៅ5ដង្ហើមដង្ហើមចុះសម្លឹងទៅខាងមុខបត់ជើងដើរឬក៏លោតជើងយើងទៅខាងមុខដង្ហើមចូលតខ្លួនទៅមុខត្រង់ដង្ហើមចេញអោនមុខយើងចុះទៅខាងក្រោមដកដង្ហើមចូលលើកដៃទាំងពីរយើងឡើងទៅលើដកដង្ហើមចេញដាក់ដៃយើងចុះទៅខាងក្រោមឈរត្រង់ សម្រួលដង្ហើមដកដង្ហើមចេញចូលវែងហើយជ្រៅ